So let me catch you. So let me catch you slipping by. Why do I get myself? Why do I get myself caught up in these lonely nights? Oh, why? Why do I get myself? Why do I get myself caught up in these lonely nights? Ok, នេះគឺជាឧបករណ៍សម្រាប់ត្រៀមធ្វើវីដេអូ travel បាទហើយឥឡូវខ្ញុំនឹងបង្ហាញបងប្អូនថាមានអ្វីខ្លះអ្វីដែលខ្ញុំមានជាធម្មតាខ្ញុំថតជា action camera គឺខ្ញុំមាន V4K ខ្ញុំមាន Pro 7 សម្រាប់អានេះគឺជាប្រអប់សម្រាប់ថតក្នុងទឹកបាទនេះដូចគ្នាហើយតមកទៀតខ្ញុំមានជើង gimbal stabilizer សម្រាប់ដាក់នៅកាមេរ៉ា 7 Plus របស់ខ្ញុំ iPhone 7 Plus ខ្ញុំតែងតែថតជាមួយនឹង 7 Plus ពេលដែលខ្ញុំថតដើរលេងតាមផ្លូវទេបាទតមកទៀតមានដៃ plastic ហើយនឹងខ្សែសម្រាប់ដាក់តាមខ្លួនដាក់ GoPro បាទ action ដាក់ action ហើយត្រង់ទៀតគឺ tripod បាទជើងសម្រាប់ដាក់វីដេអូប៉ុន្តែដោយសារខ្ញុំមិនទាន់មានជា professional camera ខ្ញុំប្រើតែ iPhone ទេហើយសម្រាប់ការហោះហើរនៅលើអាកាសខ្ញុំប្រើ Mavic 2 Mavic Pro បាទ Mavic Pro បាទនេះគឺកាមេរ៉ា 4K ដែរហើយថ្មជាទូទៅហោះឲ្យបានពេញចិត្តហោះឲ្យបានពីពេញម៉ោងពេញឈុតឆាកដែលយើងចង់បានគឺតបាក់3កូននេះមិនស្មើជាមួយនឹងប្រដាប់វិទ្យាdrone នឹងឯងបន្ទាប់ពីខ្ញុំបានប្រើប្រាស់ថតរូបដឹកយកសកម្មភាពទេសភាពផ្សេងៗគឺជាមួយនឹងធុងបាស Fugo មកពីអូស្ត្រាលីនិងអ្វីដែលបានគឺយកមកធ្វើនៅក្នុងនេះបាទក្នុងនេះគឺមានទាំង Final Cut Pro ក៏ដូចជា Premiere Pro បាទซึ่งប្រើកម្មវិធីហ្នឹងទៅតាមអ្វីដែលខ្ញុំចង់បានជាលក្ខណៈ Sport ចំណេញពេលវេលារយៈពេលខ្លីខ្ញុំប្រើ Final Cut Pro ហើយសម្រាប់ Professional ក៏ Premiere Pro ក៏ដូចជាសម្រាប់កាត់តនៅក្នុងវីដេអូក្នុងទូរស័ព្ទហើយគឺប្រើ Video Master អូខេអញ្ចឹងនេះជាឧបករណ៍ដែលខ្ញុំមានឡងមកសម្រាប់ធ្វើវីដេអូ channel